ស្នែមើលអូនស្នែហ៎បីរងពេកទៅកម្លាំងស្អាតគ្នាវ៉ៃស្អាតហ្នឹងហើយហ្នឹងហើយអ្នកភ្លេងអ្នកភ្លេងខ្ញុំចំណាំមើលខ្ញុំចំណាំមើលអ្នកភ្លេងឃើញសក់វែងវែងអភិជនអ្នកសិល្បៈផ្នែកសក់វែងវែងអញ្ចឹងហ្មងប៉ុន្តែអាមួយអាពេកមួយនៅចិត្តផ្ទះខ្ញុំសក់វែងដែរតែឈួតនេះគេសក់វែងគេអ្នកភ្លេងអេខ្ញុំថាអាពេកមួយចិត្តផ្ទះខ្ញុំទេអាពេកហ្នឹងសក់វែងដែរខ្ញុំស្មានអ្នកភ្លេងក៏ឈួតដែរឈួតវីដេអូមកមកទៀតស្អីតែអាពេកកញ្ញាញ៉ាញ់លេងមកមុខដូចជាចៃលុយមិនស្អើ